សម្រាប់ខ្ញុំការរៀនចប៉ីដំបូងឡើយខ្ញុំចេះតែគិតថាស្រួលហើយចេះតែមានមោទនភាពថាខ្លួនឯងនឹងមានដងប៉ុន្តែកាន់តែរៀនកាន់តែស៊ីជម្រៅក៏ដឹងថាខ្លួនឯងនឹងកាន់តែល្ងង់ពីព្រោះថាអ្វីដែលយើងចេះតែគិតឲ្យมันបានធ្វើនោះបាទចេះតែគិតថាខ្លួនឯងធ្វើបានហើយប៉ាកែអញ្ចឹងគឺជាពេលវេលាដែលត្រូវជំរុញឲ្យខ្ញុំត្រូវប្រឹងបន្ថែមទៀតបាទគឺខ្ញុំរៀនបើគត់បើទល់ឥឡូវរៀនបាន9ដងក្នុងម្ដងមួយម៉ោងបាទហើយខ្ញុំបានទិញចប៉ីមកតាំងពីលើកទី6មកខ្ញុំបានទិញចប៉ីទៅខ្ញុំដូចស្ទើរបាទស្ទើរច្រើនការរលាស់ដៃកេះនិងការចាប់ខ្ទង់មួយមួយដើម្បីឲ្យត្រូវនោះគឺវាមិនមែនជារឿងងាយស្រួលទេបាទវានៅការកេះកន្លែងដែលយើងត្រូវដាច់ញាប់នោះវាមិនបានញាប់ហើយវាដាច់ចាប់ទៅវាស្អិតវាមិនទាន់មកកម្រិតទេតែខ្ញុំមើលដែរបាទបើតាមភាពដែលខ្ញុំបញ្ញារបស់ខ្ញុំនេះខ្ញុំគិតថាកន្លះឆ្នាំទៀតបាទគាត់ដឹងខ្លួនឯងគង់ណៃបាទដែលខ្ញុំកំពុងតែរៀននេះហើយអ្វីខ្ញុំបានកេះនេះវាទៅគេហៅកែបត់ដេញផ្ដើមណាដេញផ្ដើមនេះទៅតែបានបាយ 30% ទេឆ្នាំទៀតខ្ញុំអាចនឹងរស់ដៃរស់ជើងជាងនោះThank you.
េដល់ទៀតそうそう。